ទស្សនិកជនជីទីមេត្រីដែលកំពុងទស្សនាការផ្សាយផ្ទាល់ខណៈពេលនេះខ្ញុំបាទលោកពុនធឿនបាទរួមជាមួយនឹងក្រុមការងារកំពុងតែសិតជាប់ទៅនឹងខាងមុខរួមចាក់មួយកម្មករកម្មការនីបាទជាច្រើនអ្នកកំពុងតែសម្ដែងការមិនពេញចិត្តតកតងទៅនឹងថកែរួមចាក់ដែលមិនទាន់បើកប្រាក់10ចំណុចជូនដល់ពលរដ្ឋបន្តិចទៀតលោកអ្នកនឹងបានទស្សនានៅទឹកទឹកទូទៅនៅក្នុងថ្ងៃនេះជាមួយនឹងខ្ញុំបាទពុនធឿនជាបន្តបន្តដូចតទៅសូមអរគុណខាងរោងចក្រនិងមន្ត្រីក្រសួងការងារកម្ពុជាអព្ភិបាលឥឡូវនេះគឺមានថាខាងដើមដើមរបស់ខាងនេះគឺជាជាចំតកម្ពុជានេះដើម្បីរោងចក្រក្នុងការដោះស្រាយជូនពលរដ្ឋយើងបានជម្រាបប្រាប់ប្រិមិត្តចឹងថាកម្មតកម្មការនេះបើបន្តការតវ៉ាអស់រយៈពេល4ថ្ងៃបើខោយបន្តែដោយឡែកនឹងការដោះស្រាយយើងមិនទាន់ដឹងថាក្រមការងារខាងនេះឡែករោងចក្រឬទេក៏ជូនការងារក្នុងការឆ្លាយជូនកម្មករចំនួន10ចំណុចហើយឬយ៉ាងណានោះទេបាទនៅនេះពីថាដើម្បីនេះគាត់ក៏ប៉ុន្តែថាបាទសូមខមមិនខាងក្រោមតាសំលេងឮច្បាស់ទេបាទយើងចាត់ចែងប៉ុន្តែអូសំលេងសម្រាប់ជួយនឹងការតបតាមនេះហើយនឹងសូមជួយគាត់ទៅរបស់បាទអនុញ្ញាតជួយបាទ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 គាត់ទៅពីខាងកម្ពុជារូបតាមវិញគាត់ជួយមកໄປក៏ជួយការងារទេបាទអរគុណខ្ញុំឡើងហើយបងប្អូនថាអូតំណាងបងប្អូនកម្មករកម្ពុជារបស់យើងណាបាទដឹងហើយថាការជួបការតវ៉ានេះអស់រយៈពេល4ថ្ងៃហើយដោយការទីមទីរបស់គាត់គឺជាជារហូតដល់ទៅប្រាក់ទីទីរហូតដល់10ចំណុចវិញនេះបងបាទអញ្ចឹងអាការសូជាមួយនេះបន្តិចបើបងមានផ្លែយូរខោអីដែរសម្រាប់ជួយដល់កម្មកតកម្មការនេះឥឡូវគេទៅដល់ថាការចរចានោះថាអ្នកចរចាគេនៅចរចាបងបាទហើយខ្ញុំគន់ជាថាបានមួយដល់គេអ្នកជួយសម្របសម្រួលតែដល់ប៉ុណ្ណឹងគឺអ្នកសម្របសម្រួលនៅក្នុងចក្រពលជាតិអញ្ចឹងទៅទៀតអស់ទៅអង្គព័ត៌មានខាងក្នុងវិញអញ្ចឹងអញ្ចឹងបានន័យថាបងតំណាងខាងនោះបានចេញមកក្រៅដើម្បីបញ្ជាក់ប្រាប់បងខ្លួនយើងហ្នឹងអង្គុយរងចាំចូលឡើយនឹងការដោះស្រាយអញ្ចឹងបាទគឺមិនទាន់មានផ្លែផលអីនៅឡើយទេបាទនៅបងអញ្ចឹងបងបញ្ជាក់បានទេថាការទីទីរបស់បងប្អូនកម្មកម្មការនីរបស់យើងចំនួន4ថ្ងៃហ្នឹងតើមានចំនួនប្រមាណអ្នកដែរបាទបងប្អូនអត់ដឹងច្បាស់ទេបងឯងព្រោះបាត់ខំក៏បានដែរបងថ្ងៃនេះលើកទី1ដែលខ្ញុំចូលមកជួបបងប្អូនមែនទេបងប្អូនបាទលើកទី1ដែលខ្ញុំមកអញ្ចឹងអញ្ចឹងខ្ញុំក៏មិនទាន់ដឹងច្បាស់ថាចំនួនបងប្អូនកម្មករនៅរោងចក្រយើងប្រមាណដែរអញ្ចឹងបងប្អូនប្រមាណ940អ្នក940អ្នកអញ្ចឹងបងបាទអញ្ចឹងអ្វីដែលគាត់ទីទីរយៈពី4ខែនេះគឺអ្វីខ្លះដែរបងចិត្តក្នុងនោះការទៀមទាត់កំពតមាន10ចំណុចដែលខ្ញុំធ្វើបានហ្នឹងក៏ស្នើសុំនេះទៅតាមលទ្ធភាពដែលគេមានតែគេមានបាទព្រោះពលវាមិនមែនជាផ្លូវច្បាប់ហ៎បងបងផ្លូវច្បាប់ហ្មងអាហ្នឹងខាងក្រសួងការងារក៏ចុះអត្តការកិច្ចត្រូវតែឲ្យក្រុមហ៊ុនអនុវត្តហើយអញ្ចឹងបងតែបើយើងសុំលើកពីច្បាប់មានន័យថាអានេះជាការស្នើសុំអញ្ចឹងបានន័យថានៅកំពុងនៅរោងចក្រនៃការស្នើសុំវិញមិនទាន់ចេញជាផ្លែជាផលសម្រាប់ជួយដល់កម្មករឬមួយក៏ការកិច្ចវេះមិនបែកខសន្យាមានហើយបែកគេមិនបើកឲ្យគាត់ទេឬមួយនៅនៅបងគាត់ថាចេះទេបងក្នុងហ្នឹងបងចាំបន្តិចទៀតនឹងបានព័ត៌មានច្បាស់អញ្ចឹងបងបន្តិចទៀតមានមន្ត្រីខាងក្រសួងកាងារក៏គាត់ចុះមកដែរហើយខាងមន្ត្រីបងប្អូនខាងតំណាងបងប្អូនចូលទៅ15រូបចូលទៅ15តំណាងកម្មករ15រូបបាទអញ្ចឹងតិចទៀតបងនៅបានទទួលព័ត៌មានច្បាស់ថាចំណុចណាដែលគាត់ផ្ដល់ឲ្យកម្មករចំណុចណាដែលគាត់អត់បានអញ្ចឹងហ៎បងបាទប្រិមិត្តទស្សនិកជនតាមបានស្ដាប់បទសម្ភាសតំណាងកម្មករហើយគាត់ទឹកមកនឹងថ្មីដែរហើយអ្វីដែលសំខាន់ដែលគាត់បានបញ្ជាក់ប្រាប់ទេសាព័ត៌មានគឺដូចជាទស្សនិកជនហើយថាការងារនេះគឺការស្នើសុំ
ក៏ប៉ុន្តែអ្វីដែលសំខាន់កម្មកតកម្មការនីបាទជាច្រើនអ្នកហ្នឹងរយៈពេល4ថ្ងៃហ្នឹងគាត់នៅតែបន្តនឹងការធ្វើកតកម្មបាទកតកម្មមិនមែនប្រើប្រាស់នៅហិង្សាទេគឺការកតកម្មដើម្បីទាមទាររកអត្ថប្រយោជន៍បាទក្នុងហ្នឹងខ្ញុំសូមបញ្ជាក់តិចដែរចំពោះបងប្អូនយើងទាំងអស់គ្នាដែលជាកម្មកតដូចខ្ញុំបញ្ជាក់មិញណាថាឥឡូវសក្តីបង្គាប់ជាប្រោះសូមក្រុមប្រឹក្សាអាជ្ញាកណ្ដាលចេញហើយបងប្អូនជាឲ្យបងប្អូនកម្មកតទាំងអស់ត្រឡប់ចូលធ្វើការតាមក្រុមតាមផ្នែកតាមបាក់តាមពួកអានេះជាការស្នើសុំរបស់ខ្ញុំខ្ញុំសូមឲ្យបងប្អូនកម្មកតយកចិត្តទាំងអស់មេត្តាជួយគោរពនៅបទបញ្ជាផងក្រុមប្រឹក្សាអាជ្ញាកណ្ដាលលក្ខណៈការងារហ្នឹងហើយគោរពនៅបទបញ្ជាផងអាជ្ញាកណ្ដាលដែលគាត់បង្គាប់បញ្ជាឲ្យបងប្អូនចូលធ្វើការវិញនេះជាការស្នើសុំរបស់ខ្ញុំស្នើសុំឲ្យបងប្អូនទាំងអស់គ្នាមេត្តាអនុវត្តទៅតាមបេចក្តីបញ្ជាផងក្រុមប្រឹក្សាអាជ្ញាកណ្ដាលបាទបាទប្រិមិត្តទស្សនិកជនឥឡូវនេះដំណើរក៏បានសំណងពរដល់កម្មកតាកម្មការរនីដើម្បីជួយធ្វើការវិញដើម្បីរងចាំការដោះស្រាយនៅប្រាក់ផ្សេងៗជួយដល់ពួកគាត់ក៏ប៉ុន្តែអ្វីដែលសំខាន់នោះយើងមិនទាន់ដឹងពីការពិតពីកម្មកតាកម្មការរនីទេមិនទាន់ដឹងថាគាត់ទីពីវាអ្វីឬមួយគាត់ចង់បានអ្វីនោះទេទើបគាត់ចូលធ្វើការឥឡូវនេះយើងសូមឲ្យកម្មកតាកម្មការរនីមួយដើម្បីឆ្លើយបំភ្លឺឲ្យបានច្បាស់បាទតាក់ទងទៅនឹងព័ត៌មានដែលយើងកំពុងផ្សាយបាទសូមអញ្ជើញបងស្រីណាបងប្រុសណាបាទសូមអញ្ជើញបាទសូមអញ្ជើញបាទយើងសូមបញ្ជាក់តិចដែរថាថ្ងៃនេះយើងចង់ដឹងបាទចង់ដឹងឲ្យវាច្បាស់កុំឲ្យថាវាអត់ច្បាស់មកចឹងហ្នឹងបងណាបាទទីខាងកម្មកតាកម្មការនេះក៏ទៀងទារហូតដល់ទៅ4ថ្ងៃបើហើយដែរប៉ុន្តែអ្វីដែលទីម្សិលមិញយើងឃើញថាមានទាំងមន្ត្រីក្រសួងការងារក៏ដូចជាតំណាងខាងរោងចក្រគាត់បានចូលរួមចំណែកក្នុងការដោះស្រាយជូនប៉ុន្តែអ្នកខ្លះក៏ថាបានហើយអ្នកខ្លះទៅក៏ថាអត់បានអញ្ចឹងវាធ្វើឲ្យអ្នកសារព័ត៌មានក៏ដូចជាមន្ត្រីផ្សេងៗគាត់មានឆ្ងល់ចុះហេតុអ្វីមានព័ត៌សន្យាហើយនៅថាអ្វីដែលគាត់សន្យាហើយគួរតែចូលរួមការដោះស្រាយជូនប្រព័ន្ធបានក៏ដោយហើយយើងសូមជម្រាបដែរថាប្រព័ន្ធនឹងការវិភពក្នុងដំណាងសហគមន៍ប្រព័ន្ធបាទហើយបងខ្ញុំទីឲ្យមានការពិភពអញ្ចែមួយតែបងបាទគាត់តែតែមានការជាប្រមាថមកលើកម្មកតហ្នឹងបងណាបាទហើយចំណុចទី3គាត់ស្នើសុំក្នុងលុយថ្ងៃបុណ្យហ្នឹងមានន័យថាគាត់ស្នើសុំបូក1គុណនឹង2បាទចំណុចទី4គាត់ស្នើសុំលើបាយថ្ងៃត្រង់1000រៀលគឺជាការស្នើសុំរបស់គាត់ហ្នឹងណាដែរបាទហើយចំណុចទី5ស្នើសុំឲ្យក្រុមហ៊ុនទីចង់កន្លែងពុកបាយនឹងដាក់បាយឲ្យគ្រប់គ្រាន់សម្រាប់បងប្អូនតាមផងចំណុចទី6ស្នើសុំអនុញ្ញាតគាត់អនុញ្ញាតចំណុចទី7ស្នើសុំឲ្យការដាក់បើកិត្តិប័ណ្ណបើបាទតាមផងមានថាដូចជាគាត់បាទដូចជា2ម៉ាសិន3ម៉ាសិនហ្នឹងណាបាទបាទចំណុចទី8ស្នើសុំឲ្យក្រុមហ៊ុនគ្រប់មានការបង្ខិតបង្ខំគម្រាមកំហែងទៅលើកម្មកតាមម៉ោងមានន័យថាគាត់សុំការថែម៉ោងឬធ្វើការសម្រេចចិត្តចឹងបាទបញ្ជាក់តិចបងបងជាតំណាងកម្មកតាចឹងបងដឹងរឿងខ្លះខ្លះតើតូនទៅនឹងគេហៅថាប្រាក់សម្រាប់កម្មកតានីមួយនីមួយទៅតាមជំនាញរបស់គាត់តាមថែម៉ោងឬប្រាក់គួរធូបអីចឹងណាប៉ុន្តែខាងក្រុមហ៊ុននឹងគាត់បានបញ្ជាក់ថានឹងតាមបើកឲ្យពីមុនមកបានទាំងបបមិញនឹងមួយមិញបានអត់ទេក៏សិកព័ន្ធទៅលើស្ត្រីដែលមានផ្ទៃពោះហ្នឹងអានេះនឹងខំលក្ខណ្ឌការងារនេះអត់មានទេអត់មានទេអត់មានទេប៉ុន្តែអ្វីជាការស្នើសុំមកគាត់គាត់ស្នើសុំដោយបាយថ្ងៃត្រង់លើបាយថ្ងៃត្រង់បើនិយាយពីផ្លូវច្បាប់វាមានទេបងអត់មានទេផ្លូវច្បាប់ក្នុងផ្លូវច្បាប់ប៉ុន្តែថាតំបន់ក្នុងតំបន់នេះគឺក្រមបណ្ដារួចចាក់គាត់មានអញ្ចឹងគាត់លើកសំអាងហេតុគាត់ថារួចចាក់នៅក្បែរគាត់ជាទទួលបាន
មានរោងចក្រខ្លះក៏2000រោងចក្រខ្លះក៏1500តាមជាក់ស្ដែងអញ្ចឹងហ្នឹងហើយអញ្ចឹងក៏គាត់ឃើញគេមានក៏គាត់ស្នើសុំឲ្យអនុវត្តស្នើសុំដែរដើម្បីឲ្យខាងតកែរោងចក្រហ្នឹងអនុវត្តទៅតាមតួនាទីការងារអញ្ចឹងបាទគាត់ស្នើសុំឲ្យថាដោយថាតំបន់នេះគេមានអត់ហើយតែតំបន់ហ្នឹងណាបាទអញ្ចឹងគាត់ស្នើសុំឲ្យរោងចក្រគាត់តែអត់មានគាត់អាចគាត់ស្នើសុំ4000អញ្ចឹងចរចាគ្នាទៅខាងរោងចក្រអាចមានលទ្ធភាពប្រមាណ10000អញ្ចឹងបងអានេះជាការចរចាអញ្ចឹងបានន័យថាការចរចាជាមួយកម្មករជាមួយតែរោងចក្រហ្នឹងគឺគាត់យកគោលការណ៍ពីរោងចក្រផ្សេងផ្សេងហ្នឹងមកដើម្បីធ្វើជាគោលមួយសម្រាប់ជួយលើកទឹកចិត្តដល់កម្មករតែប៉ុន្តែគោលការណ៍មួយនេះគឺបានប្រគល់ទៅចែកជូនដល់គាត់ហើយឬមួយក៏មិនដែរនៅទេបងនៅនៅហេតុអ្វីបានពួកគាត់តវ៉ាចេះបងខ្ញុំសូមបញ្ជាក់ម្ដងទៀតចំពោះរោងចក្រយើងស្មាតទីនេះគឺលុយបាញ់ឲ្យត្រង់អត់តអញ្ចឹងបងដល់ក្រុមហ៊ុនអត់តបោបាទអត់មានលទ្ធភាពផ្ដល់ជួយការតទេអញ្ចឹងណាប៉ុន្តែឥឡូវកម្មករគាត់ទៀមទាគាត់ស្នើសុំអញ្ចឹងណាបងអញ្ចឹងជាការស្នើសុំរបស់យើងនិយាយទៅការស្នើសុំវាខុសនឹងកម្មករគាត់ថាបាទនេះមួយនេះមួយត្រូវការកម្មករណាបងប្អូនកម្មករបាច់ភ័យទេអញ្ចឹងបងប្អូនជាអ្នករលួយឲ្យគាត់ទេបាទមិនមែនគាត់យកលុយមកឲ្យយើងទេនេះជាកម្លាំងនៃជីវភាពរបស់យើងសម្រាប់ឲ្យយើងធ្វើការឲ្យគាត់ហើយធ្វើការឲ្យគាត់គាត់ក៏មានពីខាងកម្មករកម្មការីដែរប៉ុន្តែអ្វីដែលសំខាន់ដែលគាត់ទៀមទានៅប្រាក់ផ្សេងផ្សេងនោះជារឿងរបស់គាត់បាក់តិចឬច្រើនហើយយើងមិនទាន់ដឹងទេគាត់គាត់ថាយើងជាអ្នកសារព័ត៌មានយើងចង់ចែករំលែកនៅព័ត៌មានមួយដែលពិតប្រាកដមកយើងគាត់ថាបាទគឺមិនតែតែស្គាល់ស្គាល់យើងនិយាយចេះចោះបាទគឺយើងធ្វើអ្វីដែលពិតឲ្យត្រឹមត្រូវឥឡូវនេះសូមតំណាងកម្មករម្នាក់មកបាទសូមអញ្ជើញមកជួបជាមួយនឹងខ្ញុំបាទបុនធឿនមុខស្រស់បន្តិចមើលបាទជួបវិញមើលបាទខ្ញុំសូមប៉ុណ្ណឹងចុះបងបាទអរគុណច្រើនតើបានផ្ដល់បាននៅព័ត៌មានបឋមបាទបឋមទេបើតើមិនលំអិតទៅឡើយទេបើចង់លំអិតតើអ្នក5នាក់បាទបាទបាទអូប្រុសឲ្យទៅស្រីមកសូមជួយបាទចូលមកបាទសុវិសុទ្ធសង្ហាអូយមិនចង់ជួបដោយសារគេសង្ហាពេកឥឡូវនេះជាកម្មករមែនទេបាទខ្ញុំឥឡូវគេប្រជុំខ្ញុំរយៈពេលប្រជុំហើយបាទគេប្រជុំហើយប៉ុន្តែខ្ញុំមិនតតអតីតគឺជាអតីតកម្មករនៅក្នុងរយៈស្មាតទីទីជំនួយការអញ្ចឹងផ្នែកអីដែរបានគេប្រជុំឡាញ់ទេឡាញ់ទេអញ្ចឹងមូលហេតុអីបានគេប្រជុំមូលហេតុគឺចោទប្រកាន់ថាខ្ញុំបាទហ្នឹងព្រោះតែមិនអរយៈពេល3ឆ្នាំជាងអញ្ចឹងបាទតែការប៉ັດវាមិនមែនអញ្ចឹងទេបាទការប៉ັດជារឿងផ្សេងមួយទៀតប៉ុន្តែគេមិនលើករឿងផ្សេងនោះទេគេគិតថាចោទប្រកាន់ខ្ញុំបាទថាធ្វើតែមិនល្អហើយខ្ញុំបាទក៏អត់បានទទួលប៉ັດនីតិសញ្ញាយល់ព្រមជាមួយគេគេឲ្យខ្ញុំបាទបើកលុយប៉ុន្តែខ្ញុំបាទអត់បើកទេដើម្បីធ្វើឲ្យបងប្អូនទាំងអស់ជួយរកយុត្តិធម៌ខ្ញុំបាទអញ្ចឹងបានន័យថាបងប្រុសបងប្រុសជាជនរងគ្រោះវិញបាទអញ្ចឹងតាក់ទងនឹងការចោទប្រកាន់របស់តកែរោងចក្រថាបងអូនធ្វើការមិនល្អនឹងការបាក់ចាក់ចេញអញ្ចឹងទីនោះគេមានផតាំងអីត្រឹមត្រូវដែរអត់គេអត់មានផតាំងគេចោទប្រកាន់មិនចោទប្រកាន់គេនិយាយទៅគេនិយាយតែគ្នាគេគេប្រជុំនឹងបានហ្មងអញ្ចឹងគេគេយកប្រជុំគេគេយកកិច្ចសន្យាហ្នឹង3ខែហ្នឹងប្រជុំខ្ញុំហ្មងដល់ដល់ពេលបន្តកំណាហ្នឹងហើយក្រដាស់ហ្នឹងថ្ងៃដែលយកមកគ្រិះហ្នឹងគេគ្រិះហើយខ្ញុំឃើញប្រធានគ្រិះខ្ញុំបាទហើយប៉ុន្តែប្រឡងមកប្រហែលថ្ងៃចាប់ថាលេចលឺគេហៅខ្ញុំបាទទៅបដាច់តែម្ដងអញ្ចឹងគេហៅទៅជួបហើយគេប្រជុំការងារជាមួយគ្នាបាទបាទអញ្ចឹងឥឡូវបងប្អូនប្រុសចេះបញ្ជាក់តិចកតកម្ម4ថ្ងៃអញ្ចឹងហ៎គឺយើងនិយាយថាជាច្រើនអ្នកបើអញ្ចឹងយើងខ្ញុំអត់ដឹងចំនួនប្រមាណទេប៉ុន្តែធនថាទូទៅទាំងអស់ក្នុងរោងចក្រហ្នឹងមានប្រមាណរោងចក្រហ្នឹងសរុបទាំងអស់ហ្មងកម្មករកម្មការីមានប្រមាណមាន2វេន
ជំនួនទាំងអស់បាទបាទជំនួនទាំងអស់ប្រមាណ940ប៉ុន្តែបើទឹកធាននៅទីនេះនឹងការតវ៉ានេះប្រមាណដែរបឋមមើលប្រមាណដែរតាមទៅមើលកម្មកនេះមាននឹង 80% បាទពួកឯងពួកគាត់ទៅហូបបាយខ្លះ 800 ឬក៏ 500 អឺឯជាសល់ហើយជា700700បាទ700ជាងអញ្ចឹងបងបញ្ជាក់បានទេថាគាត់មកទៀមទៀនការធ្វើកតកម្មនេះដើម្បីចង់បានអ្វីបាទគាត់ទៀមទៀនកតកម្មនេះទីមួយគាត់ចង់បានគេដែលប្រជុំតំណាងកម្មគរដែលមានឈ្មោះតែប្រមាណមាន3នាក់បាទអញ្ចឹងគាត់ចង់ឲ្យគេចូល3នាក់ចូលធ្វើការវិញបាទចូលជួយការវិញហើយនឹងគាត់ទៀមទៀមានប្រាក់រង្វាន់ពេលថ្ងៃត្រង់ប្រាក់បាយបាទហើយនឹងបាទបាទហើយនឹងហើយមួយទៀតគាត់និយាយគាត់ថាទម្លាក់អាជាស៊ីបាទកាលដែលមិនតាន់អាជាស៊ីមកដល់និយាយទៅការអង្គារោងចក្រហ្នឹងអត់មានបញ្ហាអីទេបាទកម្មករអត់មានទុសរៈអីទេពេញចិត្តធ្វើស្រួលណាស់តែដល់ពេលអាជាស៊ីចិនហ្នឹងពេលគាត់ចូលមកដល់អាជាស៊ីហ្នឹងចិនមកបាទចិនហើយចិនមកទៅបាទចិនបាទតាំងពីគាត់ចូលមកដល់ពួកខ្ញុំមានការជៀតពួកគាត់ខ្លាំងបាទដល់ពេលរយៈពេលមកដល់ពេលនេះទៅពួកខ្ញុំមានការរើបំរាស់ខ្លាំងបាទដោយការឆន្ទៈបងប្អូននឹងខ្ញុំបាទមានការរួមរំភើបទាំងអស់មានអ្នកណាបង្ខំអ្នកណាទេបាទធ្វើដោយពេញចិត្តបាទធ្វើដោយពេញចិត្តដើម្បីរយុទ្ធភ័ព្ទដល់ខ្លួនឯងទាំងអស់គ្នាបាទបាទប្រិមិត្តទស្សនិកជនជាទីមេត្រីដែលកំពុងទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍បាទ KA ទាំងឡាយយើងខ្ញុំបានស្ដាប់បទពិធីបងប្អូនប្រុសហើយបាទតកតងមានពីចំណុចបាទចំណុចទី1ការធ្វើកតកម្មទានទាតំណាងរបស់3នាក់ដើម្បីឲ្យគាត់មានការងារធ្វើវិញទី2គឺគាត់ទានទាប្រាក់សម្រាប់ឧបត្ថម្ភជួយដល់គាត់តែប៉ុណ្ណឹងទេហើយអត់មានរឿងហេតុអ្វីផ្សេងទេមានជាច្រើនទៀតក៏ប៉ុន្តែខ្ញុំលើកយកចំណុចសំខាន់ខ្លះដែរព្រោះអីបាទជួយមានប្រសាសន៍មកបាទធ្វើម៉េចយើងនិយាយអ្វីដល់ការពិតណាបាទអ្វីដល់ការពិតបាទសូមជួយហើយបើសិនជាបាទប្រិមិត្តទស្សនិកជនបាទយើងជម្រាបប្រាប់ប្រិមិត្តចឹងថាការពីផ្សល់មិញគឺអល់តែម្ដងបាទគ្រប់អង្គភាពទាំងអស់តែចេញផ្សាយតាក់ទងទៅនឹងកម្មកកម្មការរលីបាទជាច្រើនអ្នកដែលគាត់បានទុកការតវ៉ាសំដែងការមិនពេញចិត្តជាមួយនឹងតកែរោងចក្រតែគាត់បានដំណើរក្រុមហ៊ុនឲ្យចូលធ្វើការវិញហើយជាពិសេសទៀតនោះគឺគាត់សូមឲ្យបើកនៅប្រាក់ឧបត្ថម្ភផ្សេងជូនដល់គាត់បាទឥឡូវនេះគឺគាត់មិនទាន់បានចូលធ្វើការវិញទេបាទដល់ឡាយគាត់រងចាំតំណែងទាំងប្រាំរបស់គាត់នឹងមកពីខាងក្នុងវិញតែការចរចាគ្នានឹងត្រូវរើគ្នាអត់ឬយ៉ាងណានោះពួកគាត់នឹងចូលធ្វើការវិញដែរបាទហើយដូចយើងបានជម្រាបពីមុនចឹងថាកម្មកកម្មការនីទាំងអស់នេះគឺជាអ្នករលលុយបាទឲ្យដល់ក្រុមហ៊ុនបាទគាត់មិនបោះបង់ចោលទៅដល់កម្មកកម្មការនីទេប៉ុន្តែគ្រាន់ថាការចូលធ្វើការវិញត្រូវតែមានលក្ខណ្ឌកៈត្រឹមត្រូវបាទយើងត្រូវមានកំណត់ណាគេហៅថាកំណត់នៅប្រាក់អត្ថប្រយោជន៍ផ្សេងៗជូនដល់ពួកគាត់បាទនេះណាអញ្ចឹងហើយនៅជុំវិញនេះបាទកាមេរ៉ាបាទសូមមើលឃើញអីបាទឃើញថាសុខសឹងជាកម្មកកម្មការរីបងបាទឃើញទេបាទស្រស់ស្អាតទៅទេបាទហើយខ្ញុំឆ្លើយថាមកខាងព្រៃវែងអរិយចៅពួកខ្ញុំបាទឃើញទេនេះជុំវិញបាទឃើញថាគាត់កំពុងរងចាំតំណែងរបស់គាត់ដើម្បីបន្តចូលធ្វើការវិញក្រោយពីការដំណោះស្រាយរួចរាល់បើចឹងហើយប្អូនមានទុកកង្វល់អីផ្សេងទៀតសូមមានប្រសាសន៍បងខ្ញុំមានជាច្រើនប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនប្រជ
ចេញមតិយោបល់បន្តិចដងតែម្ដងកុំឲ្យតែខ្ញុំនិយាយតែឯងបាទន័យថាខ្ញុំលើកខ្លួនឯងបាទអញ្ចឹងខ្ញុំសូមឲ្យបងប្អូននិយាយតែរឿងដែលខ្ញុំនិយាយហ្នឹងគឺមិនអត់អញ្ចឹងហើយពាក់កវលហ៎ពាក់កវលតោកអត់អីអត់ចូលហ្នឹងពាក់ពីរហ្មងអីអាពាក់ធ្លាក់ពោអត់អត់ពាក់ធ្លាក់ពោហ្មងចុងឯងគឺយើងឆ្លាក់យើងដែរហូបដែរវាជាសិល្បៈដែលខ្ញុំឆ្លាញ់អូសិល្បៈអីអាយស្មានពងវាធ្លាក់មែនបងកាច់យកបាទអរគុណច្រើនដល់ចូលខាងទៀតបងអូនអឺសុំជួយណាបាទយើងទៅយើងចង់សម្ដែងការមិនស្ទុយគិតចាក់សូមអីបាទសូមមានប្រសាសន៍បាទសូមកុំខ្លាចអីដោយសារយើងការទៀមទារបស់យើងគឺយើងទៀមទាននៅអាប្រាក់អត់ផ្សេងផ្សេងរបស់យើងទេតែយើងអត់មានពីអីផ្សេងក្រៅពីនឹងទេឥឡូវបងប្អូនណាមកសុំមានប្រសាទតិចមើលបងសុំកាមេរ៉ាមិនបងមកតិចមើលបាទវាសួរវាហើយបាទវាសួរបាទវាសួរវាសួរបាទវាសួរអីមួយដៃមកណាមកហើយរកចាក់ស្មាត់ទីអញ្ចឹងហើយខានទូធ្វើការមួយថ្ងៃហើយ4ខែបើឲ្យមូលហេតុអីបានមកចូលធ្វើការមើលមិននេះតិចមើលឲ្យវាសម្រក់កាន់តែស្រស់ស្អាតតិចមើលបាទគាត់កាមេរ៉ាអីកងឯនេះបាទយ៉ាស្អាតសំនេះអត់បងប្អូនសំនេះអត់ប្រយ័ត្នដៃវាវាយបាទហើយជំនាញបលឹកដងទៀតឲ្យអស់កពួកហ្នឹងហ៎អស់មកតិចមកសំប៉ះតិចមកបាទហើយដៃឈួយដែរឈួយខានតូចចាតូចអត់បងប្អូនយើងយកតាតូចមែនបាទឥឡូវនេះឃើញថាកោតកម្មហ្នឹង4ថ្ងៃហើយថាទៀងទាអីដែរទៀងទាឲ្យពិឈប់អាចារ្យចេះទីចៅបិឈប់អាចារ្យអាចីសេចូលវិញអញ្ចឹងបិឈប់អាចារ្យអាស៊ីនោះឈ្មោះអីគេអាចារ្យអាស៊ីគេគេស៊ីអូគេស៊ីគេស៊ីបងប្រែខ្មែរថាម៉េចប្រេស៊ីលហ៎ឈ្មោះចឹងហ្មងឯងបាទគាត់ជួយជិះខ្មែរជួយជិះអីឈ្មោះចឹងចំពូចិនចម្លៃវិញ JC ខ្ញុំស្មានអ្នកបដល់នៅនេះតែអ្នកគាត់បាល់ JC JC ហ្នឹងខ្លាំងសុទ្ធ30អញ្ចឹងសម្ដែងតាមមកពេញចិត្តស្នើសុំខាងតកែរួមចាក់បញ្ឈប់ JC នឹងចោលអញ្ចឹងណាដោយសារមូលហេតុអីបានចង់បញ្ឈប់គាត់ដោយសារគាត់ទៀតកម្មកពេទ្យរឹកថាតឹងអូរឹកបន្តឹងអូអូបាទ